ជម្រាបសួរសិស្សានុសិស្សដែលរៀនថ្នាក់ទី9ទាំងអស់ចាយ៉ាងម៉េចហើយសុខសប្បាយអត់យើងរៀនបាន3 4សប្តាហ៍ហើយហើយនេះគឺជាវីដេអូទី4ហើយសម្រាប់មេរៀនថ្នាក់ទី9យើងគឺមេរៀនជោគជ័យក្នុងជីវិតចាអញ្ចឹងតើបងប្អូនទាំងអស់គ្នាបានរីករាយនៅក្នុងការសិក្សាឬអត់ណាចាយើងជិតចប់ហើយសង្ឃឹមថាយើងនៅតែបន្តឆន្ទៈយើងទៅមុខទៀតទោះបីយើងជួបបញ្ហាអីក៏ដោយអញ្ចឹងមុនពេលដែលយើងចូលមេរៀនថ្មីយើងរំលឹកមេរៀនចាស់សិនអញ្ចឹងមេរៀនចាស់របស់យើងគឺអំពីលបាស់ផ្សំនេះគឺជាលំហាត់ដែលអ្នកគ្រូបានដាក់ឲ្យអូនធ្វើចាឥឡូវយើងមើលទាំងអស់គ្នាចិន្តាគិតថាគាត់នឹងទៅអាមេរិកនៅខែក្រោយចានេះគឺជាតម្រងមេធាវីនៃលបាស់អញ្ចឹងលបាស់មានពីរកសោមកសោមនាមនិងកសោមកិរិយាហើយកសោមនាមអត់មានអីទេមានតែចិន្តាមួយទេហើយកសោមកិរិយាមានដល់2ទៀតគឺកិរិយាស័ព្ទនិងកសោមមានធ្នាក់ហើយកសោមមានធ្នាក់មាន2ទៀតគឺឈ្នាប់និងឃ្លាអញ្ចឹងចាប់ពីគិតមកគឺជាកសោមនៃកិរិយាទាំងអស់ចាប់ពីគិតមកនេះកិរិយាស័ព្ទបង្គោលគិតនេះចា៎ឥឡូវយើងទៅលំហាត់ទីលបាស់ទី2យើងគឺបុប្ផាស្រឡាញ់សាលារៀនដែលប្រៀបដូចជាផ្ទះទី2របស់នាងចាលបាស់កសោមនាមកសោមកិរិយាចឹងវាមាន2កសោមទៀតសំដៅវាមាន2ទៀតមានកិរិយាស័ព្ទនិងមានកសោមនាមចាអញ្ចឹងនៅនឹងកសោមនាមមានទៀតមាននាមមានឈ្នាប់អូសំដៅមានឃ្លាចឹងចាប់ពីស្រឡាញ់មកគឺជាកសោមកិរិយាស័ព្ទហើយក្នុងកសោមកិរិយាស័ព្ទមានកិរិយានិងកសោមនាមចឹងចាប់ពីសាលារៀនដែលប្រៀបដូចជាផ្ទះទី2របស់នេះជាកសោមនាមហើយកសោមនាមនឹងចែកចេញជា2ទៀតនាមហើយនិងឃ្លាលំហាត់ទី3ជនជាតិខ្មែរប្រឹងប្រែងធ្វើការដើម្បីជីវភាពគ្រួសារនេះអូខេកសោមនាមកសោមកិរិយាកសោមកិរិយាមាន3អាមិញមានតែ2ណានេះមានតែ2ឯងអត់មានខ្នែងទៀតឯងតានេះបែកខ្នែងជា3កិរិយាស័ព្ទនាមកសោមមានធ្នាក់កិរិយាស័ព្ទនាមកសោមមានធ្នាក់អញ្ចឹងយើងមើលចាប់ពីប្រឹងប្រែងធ្វើការរហូតមកដល់គ្រួសារជាកសោមកិរិយាឯកិរិយាស័ព្ទរបស់យើងគឺប្រឹងប្រែងធ្វើអីធ្វើការចាអញ្ចឹងចាប់ពីនេះមកនឹងគេហៅថាកសោមមានធ្នាក់នេះធ្នាក់ឬក៏យើងហៅវាឈ្នាប់ចាគឺដើម្បីអរគុណយើងចូលទៅដល់មេរៀនថ្មីតែសង្ឃឹមថាទាំងអស់គ្នាចេះណាចាចេះមេរៀនចាស់របស់យើងពីព័ត៌មានហ្នឹងសំខាន់ណាស់ប្រឡងទី9ហើយជាចាញ់ណាឥឡូវយើងចូលទៅដល់កំណាប់ការសូត្រកំណាប់មេរៀនថ្មីរបស់យើងយើងទាំងអស់គ្នាបានរៀនច្រើនមកហើយអំពីកំណាប់ហើយនេះគឺជាមេរៀនចិត្តចប់ទៅហើយអញ្ចឹងយើងរៀនសូត្រកំណាប់ទាំងអស់គ្នាអ្នកគ្រូខៀននឹងសូត្រឲ្យអូនហើយពេលដែលអូនស្ដាប់អូនត្រូវរៀនសូត្រតាមដែរបាត់មន្ទុលកាគេសូត្រយ៉ាងម៉េចគេសូត្រយ៉ាអេតើត្រៀមហើយឬនៅចាប់ផ្ដើមថ្លែងដោយទំនងដំណើរត្រីផងជាតិត្រាពើបនឹងជុចណាត្រីស្រែកថាវើយជាងចាញ់ជុចថាអង្អើបនញាំងនេះតើមិនដេញមិញទើបមកប្រើអញជាចេញឲ្យញាំងជាលបែងចាអូខេចាប់ហើយចឹងរៀនសូត្រទាំងអស់គ្នានេះគឺជារបៀបសូត្របទបន្ទូលបន្ទូលកាឥឡូវយើងទៅមួយទៀតគឺការសូត្រកំណាប់បទភុជុងលីលាគឺច្បាប់ស្រីចាយើងសូត្របែបនេះហៃកូនខ្លឹមខ្លួនមៀនដាជាស្រីនិងណាកំរនឹងនាងមិនថាត្បិនល្អរូបរាងមិនរឹងត្បិនជាងចែងការទាំងអង្គមិនបានស្គាល់ការគោរពស្គាល់តែអំពត្រុកទាំង10ប្រការហៅតែនឹងល្អរូបបាពិតហើយចេញការ
กูก็ดอยังฮะบอดผู้จุงลีเลียแล้วยังเติมบอดที่คือบอดปรมกตบับปรอหนึ่งดาโดยผู้จุงอ้อยอ่อนอ่องอาจบ้ารอมเอาตรึนึงจะบับกรมกลัวปฏิบัติกลมเอาจกงเรียนบอดเรียนบาดจังกลมจระหลังละริมจะบองสระใดนึงเนี่ยพองปีอ้อยกลัวกลมอันไวเอออาอันดัดสั้นจกงเปียเป็นเกสระใดดำเดียลอ้อยอับไรสระใดท้าโกนอัดปุ่นจานี่คือจีเบียบโซดบัดกำนับบัดประมกันแล้วยังโจตักบัดจงกร้อยบัดเปียประมปีจานกัมพูชีโตจปันตายสมบัดเมียนเมียนกรมทนเทียนสมโบพอลพอลรายปรึกตักสดใต้ประดอลประดอลสัตว์รอจอลขนงไปเชอเชอทมพนมกปุงจรวงเจียเมเมกงตุนเลนวมละบับเลเลอะลบเวียสายจอมกาเถื่อปดอเถื่อปดอพอลลึงลึงอ่อนดายจานิกิจิริบีบโสดบอดปีประมปีเกยยังเตะไว้เรียนโสดจ่าเอาก้นจมเรียบเรีย